ជំរាបសួរពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងអស់សូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំបាទគោលបំណងរបស់ខ្ញុំបាទចង់ឲ្យកូនខ្មែរជំនាន់ក្រោយស្គាល់នៅឱសថបុរាណខ្មែរហើយបងប្អូនចង់សាកល្បងប្រើឱសថបុរាណខ្មែរនេះបានដោយសារឱសថបុរាណខ្មែរនេះខ្ញុំតែងតែដកស្រង់ចេញពីសៀវភៅឱសថរុក្ខជាតិកម្ពុជាផងដែរឥឡូវចូលមកដល់ឱសថបុរាណខ្មែរយើងវិញម្ដងថ្ងៃនេះខ្ញុំលើកយកឱសថបុរាណខ្មែរដែលមានឈ្មោះថាកន្ទុយដំរីលក្ខណៈរបស់ឱសថកន្ទុយដំរីជាប្រភេទឈើមធ្យមកម្ពស់រហូតដល់20ម៉ែត្រស្លឹករាងដូចសកៃត្រីដុះទាល់តោងឬឆ្លាស់តោងគ្នាមាន4ជួរផ្កាមានក្លិនក្រអូបពណ៌លឿងស្វាយរាងមូលដូចបាល់ចេញនៅចុងមែកផ្លែមូលរាងពងក្រពើពេលទុំមានពណ៌កាហ្វេបើឃើញថាដើមកន្ទុយដំរីនេះផងដែរខ្ញុំដកស្រង់ចេញពីសៀវភៅឱសថរុក្ខជាតិកម្ពុជាដែលជាមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណបើពុកម៉ែបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយចុច Like ឬចុច Subscribe នៅ Channel YouTube របស់ខ្ញុំម្នាក់មួយផងឬចុចសញ្ញាជាវម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេផងដែរឥឡូវកុំឲ្យរង់ចាំយូរចូលមកដល់ផ្នែកប្រើប្រាស់ជាឱសថផ្នែកប្រើប្រាស់គឺយើងយកគ្រាប់និងស្លឹកឥឡូវចូលមកដល់ការព្យាបាលស្លឹកខាត់ឈាមត្រជាក់ឈាមក្អកធ្លាក់ឈាមក្អួតឈាមបត់ជើងឈាមឈាមរដូវធ្លាក់ច្រើនគ្រាប់សម្រានមិនលក់រដូវធ្លាក់ច្រើនបែកញើសស្អិតខ្សោយសរសៃប្រសាទឆាប់ភ្លេចទល់លាមកបើឃើញថាដើមកន្ទុយដំរីនេះឃើញថាល្អចំពោះសុខភាពពិតមែនពុកម៉ែបងប្អូនឥឡូវចូលមកដល់កម្រិតនិងរបៀបប្រើស្លឹកពី6ទៅ12ក្រាមគ្រាប់ពី4ទៅ12ក្រាមជំងឺក្អកឬក្រូចឆ្មាឬមនកន្ទុយដំរីបាទឃើញថាអ្នកដែលក្អកអាចលាយ3មុខពុកម៉ែបងប្អូនបាទរុក្ខជាតិដើមកន្ទុយដំរីនេះមានតែប៉ុណ្ណេះបើមានកំហុសខុសឆ្គងដោយប្រការណាមួយសូមខន្តីអភ័យទោសដល់រូបខ្ញុំបាទផងព្រោះខ្ញុំបាទមិនសូវជាអ្នកបកកាយនិយាយប្រមាណទេហេតុតែចង់ចែករំលែកជូនពុកម៉ែបងប្អូននិងពុកម៉ែបងប្អូនបានស្គាល់នៅរុក្ខជាតិកន្ទុយដំរីនេះហើយក៏ប្រើប្រាស់ជាឱសថជាបាលជំងឺបានផងដែរបាទសូមអរគុណ